អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញុមិញ្ចឹងវិញការប៉ិននៃតាក់ស៊ីប្រកាសមានគូស្នេហ៍ថ្មីនិងរៀបការនោះគ្រាន់តែជាការសម្ដែងទេក្នុងគោលបំណងដើម្បីចាតើដើម្បីអ្វីបានជាគាត់សម្ដែងធ្វើអមហាជូនជាច្រើនមានការចាប់អារម្មណ៍បែបនេះឥឡូវយើងតាមដានរឿងលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តពិតជាស្គាល់តារាកំប្លែងនៃតាក់ស៊ីហើយយ៉ាងណាមិញសូមរំលឹកឡើងវិញផងដែរថាកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2020កន្លងទៅនេះមហាជននៅក្នុងបណ្ដាញសង្គម Facebook ai rộng mà chạm bạch đông thơ mây đầm bay một xe ông bạch đông rồi cậu bàn bạc cả thá luôn nâng riêng ca nâng khai ủ sập hiến nỉ hỏi bây nốt tham tiếng bàn tính nâng rụt dân thơ mây một rương má lôi xí ọ ếch bày rồi xám bố xò đói bằng rùm lúa bị khlén lụa rụt dân rồi bỏ lục khê xôn mối thèm tiệt phòng rồi hốt thơ ông hai chốn bàn thơ ca rì con giang khlăng tại mặt đòn tế tốn chùm bú rương khăng lơ nỉ đầy នាខណៈពេលមុននេះបន្តិចថ្ងៃទី20ខែឧសភាឆ្នាំ2020ក្នុងជំនួបកិច្ចសម្ភារផ្ទាល់ជាមួយអង្គភាពសារព័ត៌មានតារាញូនៅគេហដ្ឋានដែលជួលនៅម្ដុំទូរទស្សន៍ CTN នៃតាក់ស៊ីបានប្រាប់ឲ្យដឹងថាការពិតរឿងរៀបការរបស់លោកក្នុងខែឧសភានេះគឺមិនពិតនោះទេដោយពេលនោះខ្ញុំទៅផ្សាយលក់ឡានឲ្យលោកខេសូនមួយនោះទេ ដើម្បីឲ្យមហាជនមានការចាប់អារម្មណ៍ទៅលើការរះឡានឹងដែលគេហៅថាឡងសេអញ្ចឹងគេក៏យកបងស្រីម្នាក់នឹងមកសម្ដែងជាមួយខ្ញុំដូច្នេះហើយសូមបងប្អូនក៏មានការយល់ច្រឡំទៀតអីខ្ញុំមិនមានភរិយាថ្មីនោះទេដែលនេះគឺធ្វើដើម្បីទាក់ទាញអារម្មណ៍ទេហើយឡានលុយស៊ីអអិចបីរយសាមដែលទិញឲ្យភរិយាក្រោយនេះក៏អត់មានដែរ សរុបសេចក្តីទៅភរិយាទី2ក៏មិនពិតហើយឡានទិញឲ្យភរិយាទី2នោះក៏មិនពិតដែរចារឿងរបស់នាយតាក់ស៊ីគឺពិតជាមិនចេះចប់មែនបងប្អូនឥឡូវនេះការដែលមានប្រពន្ធទី2បង្ហាញមុខកាលពីប៉ុន្មានខែមុននោះគឺគ្រាន់តែជាការសម្ដែងមិនមែនជាប្រពន្ធពិតរបស់គាត់ដែលនឹងរៀបការពិតនោះទេ គាត់ទាំងពីរអ្នកសម្ដែងដើម្បីតេទៀងចំណាប់អារម្មណ៍ក្នុងការផ្សាយការ៉ាស់ឡានរបស់លោកខេសូនមួយតែប៉ុណ្ណោះពិតជាធ្វើឲ្យមហាជនជាច្រើនជឿស្លងតែម្ដងចាតើប្រិមត្តទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា